កោអាកានឹងណោកានខអាខានឹងណោខានចអាចានឹងណោចានឆអាឆានឹងណោឆានបអាបានឹងណោបានកអាកានឹងណោកានបតមួយកានខអាខានឹងណោខានបតមួយខានចអាចានឹងណោចានបតមួយចានឆអាឆានឹងណោឆានបតមួយឆានបអាបានឹងណោបានបតមួយប៉ាន់